អវត្តមានរបស់ម៉ាសិន Greenwood បានបញ្ឈប់ Jesse Lingard មិនអោយចាក់ចេញពីក្រុម Manchester United នេះចាត់ការទូទៅរបស់ក្រុម Manchester United រ៉ាហ្វនិកបាននិយាយថាការសម្រេចចិត្តទុក Jesse Lingard អោយបន្តនៅជាមួយនឹងក្លឹបដោយសារតែរឿងហេតុបានកើតឡើងជាមួយនឹងម៉ាសិន Greenwood ដែលបច្ចុប្បន្នត្រូវបានក្លឹបព្យួរមិនអោយលេងនៅក្នុងការប្រកួតដោយសារតែបញ្ហាជាមួយនឹងមិត្តស្រីរបស់គេម៉ាសិន Greenwood ត្រូវបានដោះលែងឲ្យនៅក្រៅឃុំបន្ទាប់ពីត្រូវបានចាប់ខ្លួនកាលពីថ្ងៃអាទិត្យកន្លងទៅគេនិងមិនបានចូលរួមហ្វឹកហាត់ឬលេងឲ្យក្រុម Manchester United នោះទេនៅក្នុងខណៈពេលនេះរហូតដល់មានការប្រកាសជាផ្លូវការនេះពេលក្រោយរ៉ាហ្វនិកបាននិយាយថាជាសេលីងាត្រូវបានអនុញ្ញាតឲ្យសម្រាប់រយៈពេល2ឬ3ថ្ងៃដើម្បីជម្រះអារម្មណ៍ដ៏ស្មុគស្មាញនៅក្នុងចិត្តរបស់គេហើយខកខានការប្រកួតមួយចំនួនផងដែររ៉ាហ្វនិកក៏បាននិយាយផងថាគេបានសុំខ្ញុំឲ្យនឹងក្លឹបថាឲ្យគេសម្រាប់2-3ថ្ងៃបានដែរឬទេដើម្បីជម្រះរឿងនៅក្នុងចិត្តកាលពីរសៀលថ្ងៃច័ន្ទក្រុមប្រឹក្សាភិបាលរបស់ក្លឹបបាននិយាយថាពួកគេចង់ឲ្យគេនៅបន្តទៀតយើងមិនមានកីឡាករណាម្នាក់ដែលលេងបានជាប់លាប់ហើយយើងមិនបានឈានដល់ការព្រមព្រៀងជាមួយនឹងក្លឹបណាមួយនៅឡើយទេក៏ប៉ុន្តែចាសេលីងាតបានតបទៅវិញថាចិត្តរបស់គេគឺគ្មានអ្វីត្រូវជម្រះទៀតនោះទេគេក៏បានសរសេរផងថាក្លឹបបានផ្ដល់យោបល់ឲ្យខ្ញុំសម្រាប់ដោយសារមូលហេតុផ្ទាល់ខ្លួនក៏ប៉ុន្តែនៅក្នុងគ្រួសាររបស់ខ្ញុំគឺស្រឡាហើយខ្ញុំតែងតែជាកីឡាករអាជីពនៅពេលដែលត្រូវបានកោះហៅនិងផ្ដល់នៅអ្វីទាំងអស់ 100% ដែលក្លឹបបានផ្ដល់មកកាន់ខ្ញុំមីធំបាសេឡូណាបង្ហើបអំពីដំរីយក Haaland នៅក្នុងចុងរដូវកាលថ្មីថ្មីនេះប្រធានក្លឹបបាសេឡូណាលោកជូអែនឡាប៉ាតាបានបង្ហើបប្រាប់ឲ្យដឹងថាក្លឹបរបស់លោកកំពុងកំណត់គោលដៅធំនៅក្នុងការផ្ទេរយកតារាឆ្នើមម្នាក់នេះមកកាន់ក្រុមអឡុងទីសាដោះដូរកីឡាករនារដូវក្តៅខាងមុខនេះជាស្ដេចម្នាក់នោះគឺខ្សែប្រយុទ្ធអឺលីង Haaland បន្ទាប់ពីគេបានដឹងយ៉ាងច្បាស់ថាកីឡាករសញ្ជាតិន័រវេសរូបនេះនឹងដើរចេញពីក្រុមបូរីសៀដតម៉ាននៅចុងបញ្ចប់នៃរដូវកាលនេះជាមួយនឹងលក្ខខណ្ឌផ្ដាច់កុងត្រាចំនួន68លានផុនរបស់គេនឹងចាប់ដើមដំណើរការយ៉ាងណាកន្លងមកមានរបាយការណ៍ជាច្រើនបានបង្ហាញថា Real Madrid គឺជាក្លឹបដែលមានភារកិច្ចខ្ពស់មួយដើម្បីទទួលយក Haaland ស្របពេលដែល Manchester City, Manchester United និងតៅខេ Chelsea ក៏នៅតែបង្ហាញការចាប់អារម្មណ៍របស់ពួកគេផងដែរតែទោះយ៉ាងណាក៏ដោយរបាយការណ៍ថ្មីថ្មីនេះបានអះអាងថា Haaland បច្ចុប្បន្នកំពុងងាកទៅកាន់ក្លឹប Barcelona វិញស្របពេលដែលលោក Joan Laporta បាននិយាយថាក្លឹបរបស់លោកកំពុងស្ថិតនៅលើផ្លូវដ៏ត្រឹមត្រូវមួយដើម្បីពង្រឹងក្រុមបន្ថែមទៀតនៅពេលទីផ្សារដោះដូរកីឡាកររដូវក្តៅបានមកដល់លើពីនេះទៅទៀតលោក Joan Laporta ក៏បានប្រាប់អ្នកសារព័ត៌មានថា Haaland ថ្ងៃនេះយើងកំពុងតែទទួលបានឱកាសនឹងក្តីរំភើបជាខ្លាំងជាមួយនឹងឧបាសម្យ៉ាងដែលនឹងខ្លាចជានិស្សិតបញ្ចូលទីនៅទីនេះតែទោះយ៉ាងណាក៏ដោយខេមីធូណាខាងមុខនេះយើងនឹងព្យាយាមពង្រឹងក្រុមឲ្យកាន់តែខ្លាំងបន្ថែមទៀតហើយយើងកំពុងតែដើរលើផ្លូវមួយដ៏ត្រឹមត្រូវDavid De Gea ជានាយកចាំទីដំបងបំផុតដែលឈ្នះពានកីឡាករឆ្នើមរបស់ក្របខ័ណ្ឌព្រីមីយ៉ាលីកចាំទី David De Gea បានឈ្នះពានកីឡាករឆ្នើមរបស់ក្របខ័ណ្ឌព្រីមីយ៉ាលីកប្រចាំខែមករាឆ្នាំ2022កន្លងទៅនេះនេះបើយើងទៅតាមការចុះផ្សាយរបស់លីកកំពូលអង់គ្លេសនេះគឺជាលើកដំបងបំផុតហើយនៅក្នុងអាជីពជានាយកចាំទីវ័យ31ឆ្នាំរូបនេះបានចាប់តាំងពីផ្លាស់មកកាន់ក្រុម Manchester United តាំងពីឆ្នាំ2011-2012កន្លងមក De Gea គឺជានាយកចាំទីដំបងបំផុតផងដែរនៅក្នុងរយៈពេល6ឆ្នាំចុងក្រោយនេះចាប់ពីឆ្នាំ2016ដែលបានឈ្នះពានខាងលើក្រោយឆ្លងការបោះឆ្នោតពីសំណាក់អ្នកគ្រប់គ្រងនិងអ្នកជំនាញបាល់ទាត់នៅក្នុងក្របខ័ណ្ឌព្រីមីយ៉ាលីកកាលពីខែមករាកន្លងទៅនេះឌីហ្គាបានជួយសង្គ្រោះបាល់រហូតដល់ទៅ22គ្រាប់ឯណោះនឹងរក្សាឃ្លីនស៊ីតបានចំនួន1ដងផងដែរនៅក្នុងចំណោម4ប្រកួតចំនួនសង្គ្រោះបាល់នេះគឺជាចំនួនដែលច្រើនបំផុតនៅក្នុងក្របខ័ណ្ឌព្រីមីយ៉ាលីកប្រចាំរដូវកាលនេះអ្នកចាំទីរូបនេះបានបង្ហាញខ្លួននៅក្នុងការប្រកួតក្របខ័ណ្ឌព្រីមីយ៉ាលីកបានសរុបចំនួន361ប្រកួតនិងឃ្លីនស៊ីតបានចំនួន127ដងHarry Kane ខ្លាចខ្សែការពារម្នាក់ជាទីបំផុតនាមជាកីឡាករកាន់ឆ្នាំនិងជាខ្សែប្រយុទ្ធកំពូលម្នាក់ឲ្យក្លឹបមាត់ក្នុងមេធតធនាមស្ប៉ាសម្រាប់កីឡាករ Harry Kane ក៏មានកីឡាករដែលខ្លួនគិតថាពិបាកនឹងតតាំងជាទីបំផុតផងដែរនៅលើទីលាននោះគឺខ្សែការពារនៃក្រុមហុងក្រោម Liverpool Van Dijk Van Dijk គឺជាខ្សែការពារដែលបានផ្ទេចូលលើតម្លៃបំបីកំណត់ត្រា75លានផុនកាលពីខែធ្នូឆ្នាំ2017កន្លងទៅកីឡាកររូបនេះបានជួយឲ្យក្រុមហុងក្រោមលើកពានរង្វាន់លីគកំពូលកាលពីឆ្នាំ2019-2020ហើយនៅតែបង្ហាញទម្រង់លេងដ៏ល្អមកទល់នឹងសប្តាហ៍នឹងជាប់រហ័សស្នាមថាជាបរិសមិទ្ធិប្រចាំក្របខ័ណ្ឌព្រីមីយ៉ាលីកនៅក្នុងបទសម្ភាសន៍ជាមួយនឹង Amazon Prime Video Sport ខ្សែប្រយុទ្ធ Harry Kane បានលើកឡើងថា Van Dijk គឺជាខ្សែការពារដ៏អស្ចារ្យគេក៏បានបន្តចូលនៅកម្រិតដ៏ខ្ពស់ឲ្យក្រុមហុងក្រោម Liverpool ជាច្រើនឆ្នាំមកហើយដោយសំខាន់បំផុតគេក៏បានឈ្នះទាំងពានព្រីមីយ៉ាលីកនិង Champions League នេះហើយគឺជាខ្សែការពារដ៏តានតឹងបំផុតសម្រាប់ខ្ញុំរួចគេនឹងត្រឡប់មកធ្វើវាបានល្អសារជាថ្មីក្រោយជួបបញ្ហារបួសកាលពីឆ្នាំទៅនៅពេលដែលសួរនាំអំពីកីឡាករណាដែលល្អបំផុតនៅក្នុងក្របខ័ណ្ឌព្រីមីយ៉ាលីកនៅក្នុងរដូវកាលនេះក៏ស្រាប់តែកីឡាករសញ្ជាតិអង់គ្លេសរូបនេះបានឆ្លើយថាខ្ញុំគិតថាប្រគេបានចាប់ដើមបានយ៉ាងល្អតាំងពីបើកក្បាលរដូវកាលហើយនេះគឺជាមូលហេតុដែល Liverpool តែងតែប្រជែងក្បែរចំណាត់ថ្នាក់កំពូលតារាងជានិច្ច
Jesse Lingard កំពុង ចាយ ពេល 1 ឆ្នាំ ជាមួយ នឹង ក្រុម Manchester United ដោយ ឥត ប្រយោជន៍ ក្លឹប 3 សាយ ក្រុម Manchester United នៅ ក្នុង រយៈ ពេល ចុង ក្រោយ បាន កើត មាន រឿង ដ៏ គួរ ឲ្យ ចាប់ អារម្មណ៍ ជា ច្រើន មិន ថា តែ ការ ធ្លាក់ ទម្រង់ លេង ក៏ ដូច ជា ការ មិន អាច សម្រាប់ សម្រួល កុងត្រាក់ ថ្មី ដល់ កីឡាករ មួយ ចំនួន នៅ ក្នុង ក្លឹប ងាក មក មើល ការ ជួយ ឃើញ របស់ ជាងចាស់ លោក Rio Ferdinand កាល ពី ពេល ថ្មី ថ្មី នេះ បាន និយាយ ថា ខ្សែ បម្រើ Jesse Lingard នៅ ក្នុង រដូវ កាល ចុង ក្រោយ របស់ គេ នេះ ទៀត សោត គេ ហាក់ បី ដូច ជា ចាយ ពេល 1 ឆ្នាំ ឥត ប្រយោជន៍ ព្រោះ អី គឺ មិន បាន បង្កើត អ្វី ជា ផ្លែ ផ្កា ទាល់ តែ សោះ គូ បញ្ជាក់ ផង នៅ ថា ស្ថិតិ កីឡាករសញ្ជាតិអង់គ្លេសនៅក្នុងរដូវកាល 2021-2022 គេបង្ហាញខ្លួន 14 ប្រកួតរកបាន 2 គ្រាប់និងអាស៊ីបាន 1 លើកតែការជួយជើងនៅលើទីលានសុទ្ធគឺមិនដល់ 300 នាទីផង អតីត ខ្សែ ការពាររបស់ក្រុម Manchester United រូបនេះក៏បាន និយាយថា បើខ្ញុំ គឺជា កីឡាករ ដូចជា គេ ខ្ញុំ អត់ រីករាយ ចិត្ត ក៏នោះទេ ព្រោះអី នេះ បើ ដូចជា គេ កំពុង ចាយ ពេល វេលា 1 ឆ្នាំ ចោល ទៅទេ នៅក្នុង អាជីព ដោយ រដូវកាល ទាំង មូល នេះ គេ បាន ចំណាយ ពេល ចោល តែ ហើយ គូ បញ្ជាក់ ផង នៅ ថា រ៉ាស់រ៉ូនីក គឺ ជា អ្នក ចាត់ ការ ទូទៅ ក៏បាន បង្ហើប កន្លង មក រួច ហើយ ដែល ថា ខ្សែ បម្រើ Jesse Lingard គេនឹងដើរ ចេញ ពី ក្លឹប នៅ ក្នុង ពេល បញ្ចប់ រដូវកាល ពល គឺ នឹង គ្មាន ការ បន្ត កុងត្រាក់ ថ្មី កើត ឡើង នោះ ទេ គួរ រំលឹក ផង នៅ ថា តារា បាល់ទាត់ វិញ 29 ឆ្នាំ បាន ចូល ជើង ឲ្យ ក្រុម Manchester United ឈុត ធំ តាំង ពី រដូវ ក្តៅ ឆ្នាំ 2014 មក ម្ល៉េះ Cristiano Ronaldo ឈរ នៅ ចំណាត់ ថ្នាក់ ទី 3 ក្នុង នាម ជា កីឡាករ បាល់ទាត់ ដែល មាន សាច់ ដុំ ធំ បំផុត តាម រយៈ ការ ស្រាវ ជ្រាវ ពី គេហទំព័រ ទំព័រ Globe Award និង នាំ លោក នេះ ឲ្យ ទៅ ស្គាល់ កីឡាករ បាល់ទាត់ ចំនួន 10 រូប ដែល មាន សាច់ ដុំ ធំ បំផុត នៅ ក្នុង ឆ្នាំ 2022 នេះ គឺ រួម បញ្ចូល ទាំង កីឡាករ ដែល កំពុង ប្រកប អាជីព និង អតីត កីឡាករ ដែល បាន ចូល និវត្តន៍ ផង ដែរ ទី 10 គឺ កីឡាករ Zirobato ដែល បាន ចូល និវត្តន៍ ដែល បច្ចុប្បន្ន គេ មាន វ័យ 47 ឆ្នាំ ទៅ ហើយ ទី 9 Adama Traore របស់ Barcelona បច្ចុប្បន្ន មាន វ័យ 25 ឆ្នាំ ទី 8 Tim Howard បាន ចូល និវត្តន៍ រួចហើយ បច្ចុប្បន្ន មាន វ័យ 42 ឆ្នាំ ទី 7 កីឡាករ Romelu Lukaku របស់ ក្រុម Turkey Chelsea ដែល មាន វ័យ 28 ឆ្នាំ ទី 6 George Elokobi របស់ ក្រុម Anderson ដែល មាន វ័យ 35 ឆ្នាំ ទី 5 Donny Situ របស់ ក្រុម Millwall បច្ចុប្បន្ន មាន វ័យ 41 ឆ្នាំ ទី 4 Hook របស់ ក្រុម Atletico Mineiro មាន វ័យ 35 ឆ្នាំ ទី 3 Cristiano Ronaldo របស់ ក្រុម Manchester United មាន វ័យ 37 ឆ្នាំ ទី 2 Adebayor Akinfenwa របស់ ក្រុម Wycombe Wanderers មាន វ័យ 39 ឆ្នាំ និង ទី 1 គឺ កីឡាករ Tim Vise ដែល បាន ចូល និវត្តន៍ ទៅ ហើយ គឺ មាន វ័យ 40 ឆ្នាំទូហាគីមស៊ីជីខ្លាជាលីអណាល់ម៉ាស៊ីក៏គ្មានថ្ងៃជាប់ជម្រើសជាតិវិញដែរក្រុមជម្រើសជាតិម៉ារ៉ុកនៅក្នុងពានរង្វាន់ប្រចាំទ្វីបអាហ្វ្រិកឬ Africa Cup of Nations ពួកគេបានធ្លាក់ត្រាំវគ្គ8ក្រុមចុងក្រោយដោយបរាជ័យក្រុមថ្មីជើងក្រុមជម្រើសជាតិអេស៊ីប2ទៅនឹង1យុទ្ធនាការការប្រកួតសានេះនេះចាត់ការទូទៅលោកហាលីហតស៊ីកនៅតែបន្តលេងធោះក្តៅដាក់ខ្សែប្រយុទ្ធហាគីមស៊ីជីពលគឺពុំបានក៏ហៅគេឲ្យចូលរួមតាំងពីប្រកួតដំបូងយ៉ាងណាតាមរយៈការបញ្ជាសារជាថ្មីគ្រូបង្វឹកនៃក្រុមជម្រើសជាតិម៉ារ៉ុកក៏បានសង្កត់ធ្ងន់ម្ដងទៀតថាបើទោះបីជាហាគីមស៊ីជីគឺជាលីអណាល់ម៉ាស៊ីក៏លោកគ្មានថ្ងៃឲ្យគេចូលរួមជាមួយនឹងក្រុមជម្រើសជាតិតទៅទៀតដែលពលគឺគ្មានថ្ងៃនោះក៏ឡើងម្ដងទៀតឡើយដោយក្នុងនោះលោកបាននិយាយថាកីឡាករដែលខ្ញុំបានជ្រើសរើសគឺសុទ្ធតែយល់ឃើញថាល្អសាសមសម្រាប់ប្រទេសរបស់យើងដោយខ្ញុំមិនជ្រើសយកនោះទេកីឡាករដែលគ្មានតលយភាពដូច្នេះសម្រាប់ហាគីមស៊ីជីកុំថាឡើយគេខ្លាចជាលីអណាល់ម៉ាស៊ីក៏គ្មានឱកាសបានបង្ហាញខ្លួននោះដែរលោកក៏បានសង្កត់ធ្ងន់ផងដែរថាព្រោះអីតាមរយៈអាកប្បកិរិយាដែលគេបង្ហាញមកគេមិនសមនឹងបានចូលលេងនោះទេគេគឺមិនចង់ហ្វឹកហាត់គេមិនចង់លេងឲ្យក្រុមរបស់យើងផងនោះដូច្នេះខ្ញុំគ្មានថ្ងៃយកគេត្រឡប់មកចូលក្រុមវិញនោះឡើយដោយចាប់តាំងពីពានរង្វាន់ FIFA Africa កាលពី3ឆ្នាំមុនអ្នកមិនត្រូវភ្លេច Hakim Ziyech ជាកីឡាកររងការរីកូនខ្លាំងបំផុត2អ្នកគ្រប់ត្រូវគួរបញ្ជាក់ផងថាខ្សែប្រយុទ្ធស្លាប់វិញ28ឆ្នាំបង្ហាញខ្លួនសរុបឲ្យក្រុមជម្រើសជាតិម៉ារ៉ុកចំនួន40ប្រកួតរកបាន17គ្រាប់រាប់ចាប់ពីការបង្ហាញខ្លួនលើកដំបូងកាលពីខែតុលាឆ្នាំ2015ការប្រកួតចុងក្រោយរបស់ Hakim Ziyech គឺនៅក្នុងការប្រកួតមិត្តភាពដែលធ្វើឡើងកាលពីខែមិថុនាឆ្នាំ2021ជើងក្លប់នឹងឈួតបើសិនជាយកកីឡាករម្នាក់មិនបានថ្មីថ្មីនេះអ្នកចាត់ការទូទៅរបស់ក្រុមហុងក្រុម Liverpool គឺលោកជើងក្លប់បានសារភាពថាក្រុមរបស់លោកនឹងឈួតជាមិនខានប្រសិនបើមិនអាចបន្តការចាប់អារម្មណ៍ទៅលើការចោះហត្ថលេខាជាមួយនឹងតារាឆ្នាំរបស់ក្រុម Fulham នោះទេជាស្ដែងនៅក្នុងអំឡុងទីផ្សារដោះដូរកីឡាករកាលពីខែមករាកន្លងទៅក្រុមរបស់លោកជើងក្លប់បានព្យាយាមជាខ្លាំងដើម្បីចោះហត្ថលេខានាំយកកីឡាករវ័យក្មេង Fabio Cavajo ក៏ប៉ុន្តែយ៉ាងណាក៏ដោយវាត្រូវបានបរាជ័យទៅវិញនៅក្នុងថ្ងៃបញ្ចប់នៃការប្តេជ្ញាគួរឲ្យដឹងផងថាកាវ៉ាហូនឹងផុតកងត្រានៅក្នុងរដូវក្តៅខាងមុខនេះហើយស្របពេលវានៅតែបានគេយល់ថាក្លឹប Liverpool នៅតែមានសង្ឃឹមនៅក្នុងការទទួលបានកិច្ចព្រមព្រៀងមួយនេះមិនតែប៉ុណ្ណោះ Jurgen Klopp ក៏បាននិយាយផងថាយើងនៅតែចាប់អារម្មណ៍ទៅលើរូបគាត់ហើយវានឹងឈួតជាមិនខានប្រសិនបើយើងដកថយនោះក៏ប៉ុន្តែពេលនេះគេមិនស្ថិតនៅក្នុងដៃរបស់យើងនោះទេវាគឺយឺតបន្តិចមិនពេលទីផ្សារដោះដូរកីឡាករត្រូវបានបិទទ្វារក៏ប៉ុន្តែយើងនឹងឃើញថានឹងមានអ្វីកើតឡើងនៅទីផ្សារបន្តទៀត
Kovasic ឈ្នះគ្រាប់បាល់ឆ្នាំប្រចាំខែរបស់ក្របខ័ណ្ឌព្រីមៀរលីកខ្សែបម្រើ Matteo Kovacic បានឈ្នះពានគ្រាប់បាល់ឆ្នាំប្រចាំខែមករារបស់ក្របខ័ណ្ឌព្រីមៀរលីកហើយគ្រាប់បាល់ដែលធ្វើឲ្យកីឡាកររបស់ក្រុមតៅឃី Chelsea រូបនេះឈ្នះគឺជាគ្រាប់បាល់ Volley ពីចម្ងាយដែលបានសុតចូលនៅក្នុងការប្រកួតទល់ជាមួយនឹងក្រុមហុងក្រុម Liverpool កាលពីថ្ងៃទី2ខែមករាឆ្នាំ2022កន្លងទៅក្រោយពីឈ្នះពានរង្វាន់មួយនេះ Kovacic ក៏បានលើកឡើងថាគេមានការភ្ញាក់ផ្អើលមែនទែនដែលបានឈ្នះពានរង្វាន់មួយនេះដោយគ្រាប់បាល់មួយនេះគឺជាគ្រាប់បាល់សំណាងដែលគេរកបានតែប៉ុណ្ណោះតែយ៉ាងណាក៏ដោយគ្រាប់បាល់មួយនេះគឺជាគ្រាប់បាល់ដ៏អស្ចារ្យបំផុតនៅក្នុងអាជីពរបស់គេគួរបញ្ជាក់ផងថានេះគឺជាលើកទី1ហើយដែល Kovacic បានឈ្នះពានរង្វាន់មួយនេះគ្រូ Wolverhampton ឈ្នះពាននាយកចាត់ការទូទៅឆ្នាំរបស់ក្របខ័ណ្ឌ Premier League Bruno Lage ដែលជានាយកចាត់ការទូទៅរបស់ក្រុម Wolverhampton Wanderers បានឈ្នះពាននាយកចាត់ការទូទៅឆ្នាំរបស់ក្របខ័ណ្ឌ Premier League ប្រចាំខែមករា2022កន្លងទៅនេះបើយើងទៅតាមការចុះផ្សាយរបស់លីកកំពូលអង់គ្លេសនេះគឺជាលើកដំបូងហើយសម្រាប់លោកដែលបានឈ្នះពានរង្វាន់មួយនេះនៅក្នុងអាជីពរបស់លោកកាលពីខែមករាកន្លងទៅលោកបានដឹកនាំក្រុម Wolverhampton ឈ្នះ3ប្រកួតជាប់គ្នាតែម្ដងដោយក្នុងនោះឈ្នះការប្រកួតទល់ជាមួយនឹងក្រុម Manchester United 1-0 Southampton 3-1Brentford 2-1ក្រោយឈ្នះពានមួយនេះលោក Lake ក៏បានបង្ហាញអារម្មណ៍ដ៏រំភើបយ៉ាងខ្លាំងដោយរំពឹងថាក្រុមរបស់លោកនឹងកាន់តែល្អបន្តទៀតនាពេលខាងមុខនេះតារាឆ្នាំរបស់ក្រុមហុងក្រុម Liverpool ជីមីការជឿជាក់ថាក្លឹបរបស់គេបានធ្វើការចុះហត្ថលេខាកីឡាករដ៏មានទេពកោសល្យមួយរូបមកកាន់ក្រុមអំឡុងទីផ្សារដោះដូរកីឡាករខែមករាកន្លងទៅជាការពិតណាស់ក្រុមហុងក្រុម Liverpool បានបញ្ចប់ការចុះហត្ថលេខាលើតម្លៃផ្ទៃចំនួន 37.5 លានផុនជាមួយនឹងក្រុមប៉ុកតូសម្រាប់កីឡាករ Luis Díaz កាលពីចុងសប្តាហ៍កន្លងទៅដោយកីឡាករសញ្ជាតិកូឡុំប៊ីរូបនេះគឺបានព្រមព្រៀងនៅក្នុងកុងត្រារយៈពេល5ឆ្នាំកន្លះនៅឯទឹកដី Anfield យ៉ាងណា Luis Díaz នឹងបន្ថែមគុណភាពបន្ថែមទៀតដល់ជម្រើសប្រយុទ្ធរបស់គ្រូបង្វឹកលោកចក Klopp លើជម្រើសមានស្រាប់ដូចជា Mohamed Salah, Sadio Mane និង Roberto Firmino ហើយការមកដល់របស់គេហាក់បីដូចជាមិនធ្វើឲ្យមិត្តរួមក្រុមមានភាពសង្ស័យចំពោះសមត្ថភាពរបស់គេនោះទេ។ដោយឡែកកីឡាករ Chimika ថ្មីៗនេះក៏បានបង្ហាញអំពីអារម្មណ៍ពិតរបស់គេចំពោះមិត្តរួមក្រុមថ្មីនេះផងដែលថាគ្រប់គ្នាកំពុងទន្ទឹងរង់ចាំជួបគេជាមួយនឹងក្រុមហុងក្រុម Liverpool ពេលណានៅពេលដែលយើងបានលេងទល់ជាមួយនឹងក្រុមប៉ាក់តូខ្ញុំគេថាគាត់គឺជាកីឡាករល្អបំផុតរបស់ពួកគេខ្ញុំកំពុងទន្ទឹងរង់ចាំជួបគាត់និយាយជាមួយនឹងគាត់ហើយចាំជួយគាត់តាមអ្វីដែលអាចធ្វើបានខ្ញុំប្រកាសថាគាត់នឹងជួយយើងបានច្រើនមូលហេតុដែល Eden Hazard មិនជោគជ័យជាមួយនឹងក្រុម Real Madrid ថ្មីៗនេះកីឡាករ Saul Niguez ដែលខ្ចីជើងទៅលេងឲ្យក្រុមតៅឃី Chelsea បានបញ្យល់ប្រាប់អំពីមូលហេតុដែលអតីតតារាឆ្នាំរបស់ក្រុមតៅឃី Chelsea គឺកីឡាករ Eden Hazard នៅតែជួបការលំបាកជាខ្លាំងជាមួយនឹងក្រុម Real Madrid ជាស្ដែង Hazard បានជួយឲ្យក្រុមតៅឃី Chelsea ឈ្នះពានរង្វាន់ Premier League ចំនួន2ដង Europa League 2ដងនិង FA Cup អំឡុងចាយពេល7ឆ្នាំនៅក្នុងក្របខ័ណ្ឌ Premier League តែទោះយ៉ាងណាក៏ដោយក្រោយទៅដល់រដ្ឋធានីរបស់អេស្ប៉ាញកាលពីឆ្នាំ2019ខ្សែប្រយុទ្ធ Ziyec បើសេចក្ដីរូបនេះបានប្រជុំជាមួយនឹងការខកខានឱកាសយ៉ាងខ្លាំងដោយរកគ្រាប់បាល់បញ្ចូលទីបានត្រឹមតែ6គ្រាប់តែប៉ុណ្ណោះនៅក្នុងរយៈពេល3រដូវកាលកន្លងមកនេះយ៉ាងណានៅពេលដែលស៊ូនំអំពីភាពខុសគ្នារវាងក្របខ័ណ្ឌព្រីមៀរលីកនិងឡាលីហ្គាខ្សែបម្រើសាអ៊ូលនីហ្គេសបានប្រាប់ទៅកាន់គេហទំព័រផ្លូវការរបស់ក្រុមតូឃីឆែលស៊ីថាលីកទាំងពីរនេះគឺខុសគ្នាទាំងស្រុងនៅទីនោះវាហាក់បីដូចជាតាក់តិចច្រើនជាងចំណែកឯនៅទីនេះគេផ្ដោតទៅលើកាយសម្បទាជាខ្លាំងនឹងការប្រកួតប្រជែងជាងបន្តិចនៅទីនោះអ្នកមានការគ្រប់គ្រងការប្រកួតតែជាងអ្នកអាចធ្វើអ្វីៗនៅលីកអង់គ្លេសតែអ្នកមិនប្រកាសថានឹងអាចធ្វើអ្វីបាននៅក្នុងក្របខ័ណ្ឌឡាលីហ្គាបានឡើយជាឧទាហរណ៍ខ្ញុំបាននិយាយជាមួយនឹងមិត្តរបស់ខ្ញុំកាលពីថ្ងៃមុនអំពី Eden Hazard នៅពេលគាត់ទៅដល់ទីនោះគាត់គឺជាកីឡាករល្អបំផុតម្នាក់នៅក្នុងពិភពលោកយ៉ាងងាយស្រួលហើយបន្ទាប់មកគាត់ក៏បានផ្ទេរទៅកាន់ក្របខ័ណ្ឌឡាលីហ្គាហើយគាត់ក៏មានភាពពិបាកនៅក្នុងការសម្របខ្លួនព្រោះលីកទាំងពីរគឺខុសគ្នាដាច់ទាំងស្រុងតែម្ដងរឿងរ៉ាវមួយចំនួនអំពីលីករបស់កម្ពុជាកាលពីពេលថ្មីៗនេះបានលេចឮដំណឹងថាក្រុមហ៊ុនលីកកំពូលកម្ពុជាបានប្រជុំសម្រេចនិមិត្តសញ្ញាបាល់ទាត់ក្របខ័ណ្ឌកំពូលកម្ពុជានិងក្របខ័ណ្ឌទី2នៅក្នុងនោះដែរក្រុមហ៊ុនលីកដែលមានលោកសាទូស៊ីសៃតូដែលជានាយកប្រតិបត្តិបានសម្រេចជាឯកច្ឆន្ទអំពីនិមិត្តសញ្ញានៃលីកទាំងពីរតែយ៉ាងណាក៏ដោយក៏មិនទាន់មានការបង្ហាញជាសាធារណៈនោះឡើយទន្ទឹមនឹងនេះផងដែរប្រភពដ៏គួរឲ្យទុកចិត្តបានឲ្យដឹងថាក្រុមហ៊ុនលីកនឹងធ្វើពិធីចាប់គូចាប់ពីសប្តាហ៍ក្រោយសម្រាប់លីកកំពូលនិងលីកលំដាប់ទី2ការប្រកួតលីកលំដាប់ទី2នឹងប្រព្រឹត្តទៅរៀងរាល់ថ្ងៃសៅរ៍ខណៈដែលលីកកំពូលអាចនឹងប្រព្រឹត្តទៅនៅក្នុងថ្ងៃអាទិត្យយ៉ាងណាក៏ដោយនេះគ្រាន់តែជាដំណឹងលេចឮតែប៉ុណ្ណោះគឺមិនទាន់មានការប្រកាសជាផ្លូវការនោះទេគួរបញ្ជាក់ផងថាក្របខ័ណ្ឌព្រីមលីករបស់កម្ពុជាមាន8ក្រុមចូលរួមខណៈដែលក្របខ័ណ្ឌលំដាប់ទី2ឬ Cambodia League 2គឺមានរហូតដល់ទៅ12ក្រុម